เคផល្លាដោយសារផល្លាអត់មានបច្ជីឈ្មោះបើមានបច្ជីឈ្មោះវាស្រួលតែអត់មានបច្ជីឈ្មោះមិនដឹងថាវិធីនេះអាចជួយបានអត់សាកធ្វើមើល right click លើខាងស្ដាំនៃឈ្មោះហ្នឹង insert យើងដាក់តារាឈ្មោះអីមួយមកដើម្បីស្រួលចំណាំនឹងដាក់ទៅ count name មានន័យរាប់ឈ្មោះមួយណាវាប្រមាណគោលបំណងរបស់ផល្លាគឺដើម្បីរាប់ថាតើឈ្មោះទាំងអស់នេះឈ្មោះមួយណាច្រើនជាងគេអញ្ចឹងខ្ញុំប្រើរូបមន្តមួយ count if បើបញ្ជាក់ចាត់ទុកថាទាំងអស់នេះចំនួន300ចុះគ្រាន់តែជាឧទាហរណ៍អញ្ចឹង select ទាំងអស់នោះមកយើងដាក់សញ្ញាដុល្លារមុខអក្សរមុខលេខមុខអក្សរមុខលេខគេហៅថា cell reference ការពិតចុច F4 ក៏បានប៉ុន្តែខ្ញុំអត់នេះបន្ទាប់មកយើងដាក់ criteria លក្ខខណ្ឌនៃអានឹងមួយតែប៉ុណ្ណោះវាចេញចំនួនទាំងអស់ហ្នឹងឲ្យយើងជាងផល្លាមើលតួលេខហ្នឹងផល្លាអាចដឹងថាចំនួនមួយណាដែលច្រើនជាងគេតួ A ហ្នឹងវាដូចគ្នាក៏ដោយចំនួនវាគឺដូចតែគ្នាព្រោះ A ដដែលចឹងវារាប់ក្នុងនឹងដដែលទេវាអត់មានកើនអត់មានអីគឺចំនួនទាំងអស់ដូចគ្នាអញ្ចឹងមើលតែចំនួនណាដឹងចំនួនដែលច្រើនជាងគេណាអូខេ